បង្គោលក្រហមកីឡាករអ៊ុយធីរិតទម្ងន់57គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាប្រដាល់អាណាចក្រគុនខ្មែរបង្គោលខៀវកីឡាករសៀវងុយទម្ងន់57គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់កងពលធំអន្តរគមលេខ2នៃសមាគមកីឡាប្រដាល់ក្រសួងការពារជាតិបាទឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមអានជូននៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរបន្ថែមកីឡាករបង្គោលក្រហមមានឈ្មោះថាអ៊ុយធីរិតអាយុ20ឆ្នាំកំពស់ 1.65 ទម្ងន់57គីឡូក្រាមស្រុកកំណើតនៅភូមិព្រៃលវាសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលាប់ប្រកួតបានចំនួន52ដងឈ្នះ33ដងចាញ់16ដងស្មើ3ដងផ្ដួលដៃគូឲ្យសន្លប់ចំនួន24ដងផងដែរប្រកួតចុងក្រោយជាមួយនឹងកីឡាករនឹមនុនលទ្ធផលផ្ដួលដៃគូឲ្យសន្លប់នៅក្នុងទឹកទី3ជាកូនសិស្សរបស់លោកគ្រូទីណរិទ្ធមកពីក្លឹបអាណាចក្រគុនខ្មែរដោយថ្វាយបង្គំគ្រូមានឈ្មោះថាព្រះរៀមខ្លែងសរីឯបង្គោលខៀវសៀវងុយមានអាយុ25ឆ្នាំកំពស់ 1.65 ទម្ងន់57គីឡូក្រាមដូចគ្នាស្រុកកំណើតនៅភូមិព្រៃកំពែងឃុំពីមរស្រុកពីមរខេត្តព្រៃវែងធ្លាប់ប្រកួតបាន67ដងចាញ់19ដងឈ្នះ45ដងស្មើ3ដងផ្ដួលដៃគូឲ្យសន្លប់ចំនួន22ដងផងដែរប្រកួតចុងក្រោយជាមួយនឹងកីឡាករសេចកំសានលទ្ធផលឈ្នះដោយពិន្ទុជាកូនសិស្សរបស់លោកធុនសុភាមកពីក្លឹបកងពលធំអន្តរាគមលេខ1នៃក្រសួងការពារជាតិចក្រមបាទជាស្ម័យត្រៀមអន្តរាគមលេខ2ត្រៀមត្រៀមតែលេខ1ទេគូទី3ដែលជាគូប្រកួតម៉ារ៉ាតុងទឹកទី1បាទគូម៉ារ៉ាតុងបាទទឹកទី1ហើយឈានចូលដល់ការប្រកួតនៅក្នុងបាទជុំទី2បាទដើម្បីជំរុញបាទតើត្រូវប្រកួតជាមួយនឹងអេរដ្ឋាគូមុនអេរដ្ឋាកំពុងតែឈរជើងចាំហើយបាទគូនេះអ៊ុយធីរិតឬមួយក៏សៀវងៃដែលទទួលបានជ័យជំនះនឹងជួបជាមួយនឹងអេរដ្ឋាគូមុនឡើងគង់រៀងខ្លួនចូលមកដល់ឡាំគ្នាតែម្ដងបាទឡើងគង់រៀងខ្លួនអ្នកមួយមួយនៅឡើយទេអត់បញ្ហាទេគាត់ឆ្វេងមួយរៀតបាទមួយមួយអ្នកអត្ថាធិប្បាយក៏មួយមួយអធិស្ឋានផងដែរដោយសារសកម្មភាពនៃការប្រគួតរបស់អ្នកទាំងពីរមិនសូវជាស្វាហាប់ដល់អញ្ចឹងអ្នកអត្ថាធិប្បាយមួយមួយតាមសកម្មភាពបើសិនជាញាប់អ្នកអត្ថាធិប្បាយញាប់តែក៏ប៉ុន្តែចង់បាច់ពងកដែរមួយមួយតែក្រាស្រួលអត្ថាធិប្បាយបន្តិចព្រោះកែងមួយរបស់ធីរិតបាទសៀងហើយអពូរិញឡើងជង្គង់របស់ធីរិតស្ដាំអោបចង្កេះជាប់របស់សៀងហើយធ្វើអីអត់កើតលោកអញ្ញាកណាលោកនុនបរំញែកបាទដាល់ញ៉ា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 អូចរិតតតឆក់ជើងក្រោមតតឆ្វេងយាឆ្វេងតែបំរុងតតបន្តិចជើងងើយអត់ដល់តតស្ដាំមួយរៀតតតស្ដាំរបស់ធីរិតជើងក្រោមញ៉ាឆ្វេងញ៉ាស្ដាំអត់បញ្ហាទេស្ទុះចូលស្ទុះចូលអោបទល់ដៃឡើងជង្គង់ស្ដាំរបស់ធីរិតអពុរិញលោកអញ្ញាកណ្ដាលលោកនួនព្រមញែកបន្តការប្រកួតទៀតញ៉ាបាទរឹងវើលេអ្នកទាំងពីរហើយលោកចៅក្រមទាំង5រូបក៏ងាយស្រួលដាក់បន្ទុកដែររឹងវើលដើរចូលបាទសៀងហើយភារិតថៃតែលោកអញ្ញាកណ្ដាមិនអាចនៅស្ងៀមទេកំពុងតែក្រឡេកមើលឆ្វេងស្ដាំឆ្វេងស្ដាំលោកនំរំជាពិសេសខ្លាចខោបាត់វិជានៅក្នុងការប្រកួតតែម្ដងបាទនេះជាគូម៉ារ៉ាតុនមិនជាគូធម្មតាទេបាទមិនថាជាគូធម្មតាមិនថាជាគូម៉ារ៉ាតុនទេបាទលោកអញ្ញាកណ្ដាទាំងអស់គឺប្រុងប្រៀបបបប្រយ័ត្នក្នុងការដាក់បន្ទុកមួយមួយបាទ
ខ្លាចមិនសុក្រិតក៏ប៉ុន្តែមុននឹងឈានចូលដល់ការប្រកួតបានអ្នកស្រីនាងសុចត្រាក៏បានអានអំពីចំទឹកទី1បាទសច្ចាប្រណិធានជូនអស់លោកអ្នកស្ដាប់រួចទៅហើយគូម៉ារ៉ាតុងទី3ទឹកទី2បាទទឹកទី2គូនេះក៏3ទឹកដែរនៅមកទឹកចុងក្រោយរបស់គាត់ទៀតឥឡូវនឹងចូលទឹកទី2បាទកីឡាករអ៊ូចិរិតនេះមកពីអាណាចក្រគុនខ្មែរសូមជម្រាបជូនថាអាណាចក្រគុនខ្មែរក៏មានការឧបត្ថម្ភពីអភិបាលខណ្ឌពោធិ៍សែនជ័យនឹងគឺថាមួយខែ50គីឡូក្រាមក៏មកទឹកប្រាក់100ដុល្លារអញ្ចឹងក្នុងខណ្ឌពោធិ៍សែនជ័យនេះមានបាទ4ក្លឹបដែលអភិបាលខណ្ឌតែងតែបានជួយយកចិត្តទុកដាក់នៅក្នុងការជួយការចែកចម្លែកនៅភក្តីភាពរបស់លោកដើម្បីជួយកីឡាកររបស់យើងនឹងបាទអញ្ចឹងសូមអរគុណចំពោះអភិបាលហើយអរគុណដល់លោកមានបាទនោះលើយើងតាមដានមើលទៀតជើងរបស់កីឡាករខៀវបាទចង្គង់របស់ក្រហមត្រិតវាយក្រោមវាយលើបាទលោកអ្នកតាមើលទៅខៀវជកងមកទៅក្រហមម្ដាយបុកចំមុខកណោតប្រើមុខកណោតគេហៅមុខកណោតបុកច្រាំងហ្នឹងស្រួយហ្នឹងកែងរបស់គេហ្នឹងទៀតបាទសអិនចិត្តរបស់ខាងខៀវក៏អញ្ចឹងដែរជើងរបស់ក្រហមបាទទៀតតាមដាននៅសកម្មភាពប្រគួតនៅលើសងវៀនដែរអ្នកទាំងពីរអ្នកណាឈ្នះទៅជួបកីឡាករដែលឈ្នះអំបញ្ញមិញបាទបាទទៀតបាទយ៉ាងណាក៏មិនភ្លេចពីអ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងសាច់ដុំបាទស្រាសាច់ដុំ XO ឬក៏សាច់ដុំពិសេសដែលជាស្រាមានគុណភាពហើយរក្សាភាពដើមល្បីគេឈ្មោះតាំងពីទសវត្សរ៍ទី60អញ្ចឹងស្រាសាច់ដុំពិសេសនេះគុណភាពយ៉ាងពិសេសសម្រាប់លោកអ្នកដែលនិយមពិសាស្រាបាទអញ្ចឹងលោកអ្នកមានពិធីអាពាហ៍ពិពាហ៍បាទពិធីជប់លៀងអីផ្សេងៗសូមទទួលយកការជាវពីសាច់ដុំ XO ក៏បានហើយក៏សាច់ដុំពិសេសក៏បាននោះលោកអ្នកនឹងបានទទួលនៅគុណភាពពីស្រាសាច់ដុំប្រដាប់សំឡើងពីទឹកខ្មុំយកបាទស្នែងទុនពោះវែករួមជាមួយនឹងឱសថបរាណជាង30មុខទៀតបាទដែលធ្វើឲ្យស្រាកាន់តែមានរសជាតិឆ្ងាញ់បាទអឺមើលទៀតបុកចូលជង្គង់របស់កោហមអាញាកដាលធំមិនបាយសិនបំបាយសិនបំបាយសិនបាទទៀតអរមកទៀតតាមនួនភិរមអតីតកីឡាករជើងចាស់មរុកដែលធ្លាប់មានប្រវត្តិប្រកួតយ៉ាងស្វិតស្វាញនៅលើសងវៀនហើយក៏ជាអាយដលរបស់លោកអ្នកតាំងតពីដើមមកដែរឥឡូវមកអាញាកដាជាគ្រូវិញបាទតោះតទៅទៀតអត់ឲ្យបោកទេដៃរបស់កីឡាករកោហមអូចរិតបាទអូយជារិតបាទទៀតជើងរបស់ខៀវក្រហមខាវជង្គង់របស់ក្រហមជង្គង់របស់ក្រហមអាយបាយក្រមបីលើខាងឆ្វេងស្ដាំអូក្រសេះចំចការកើមរបស់កីឡាករខៀវនឹង2 3ដៃវៃខាងស្ដាំឆ្វេងមួយទៀតអត់ទាន់ធ្វើអីខៀវបានអប់ចាប់ទឹកទី2គូទី3ដែលជាគូប្រកួតម៉ារ៉ាតុងទឹកទី3ជាទឹកដាច់ព្រាត់បាទទឹកទី3ដែលជាទឹកផ្ដាច់ប្រត់ទៅហើយសម្រាប់គូម៉ារ៉ាតុនទី2រវាងកីឡាករអ៊ូចិរិតនិងកីឡាករសៀវង៉ុយបាទបាទហើយមានលោកអញ្ញាកដាលោកនុនបរមបាទអ្នកបញ្ជានៅក្នុងការប្រកួតទូនេះបាទក៏សូមសូមជម្រាបផងដែរបាទដែលសប្តាហ៍ក្រោយយើងក៏មានការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិបាទក៏សូមជម្រាបជូនដល់បងប្អូនដែលនៅដងផ្លូវតាមផ្លូវជាតិលេខ1បាទនៅតំបន់បឹងស្នោនេះបាទជាពិសេសម្ដុំក្តីតកុយបាទព្រែកឯងនេះបាទសូមទស្សនាចូលរួមទស្សនាបានច្រើនក៏ក៏ហើយក៏មានប្រកួតលក្ខណៈមិត្តភាពអន្តរជាតិពីគូផងដែរបាទរវាងកីឡាករច័ន្ទចម្រើនប្រកួតជាមួយនឹងកីឡាករដែលមកពីប្រទេសជាណាចក្រថៃនិងកីឡាករឡៅចន្ទ្រាដែលប្រកួតជាមួយនឹងកីឡាករដែលមកពីព្រះរាជាណាចក្រថៃដូចគ្នាដូច្នេះសូមបងប្អូននៅតាមដងផ្លូវបាទជាលេខ1នេះសូមចូលរួមទស្សនាឲ្យបានច្រើនកកនៅវេលាម៉ោង3រសៀលបាទតទៅបាទស្មើនឹងម៉ោង15ឥឡូវបន្តការប្រកួតរៀបឡើងជង្គង់រៀងខ្លួនអាប់ពូរេងអាប់ជាប់អត់បញ្ហាទេអរលាបន្តិចលោកនួនប្រុមក៏ពងមើលឆ្វេងមើលស្ដាំបាទអ៊ុជរិតសັບពួកបាន2 3ដៃគាត់ស្ដាំមួយទៀតរបស់សៀងហើយគាត់ឆ្វេងមួយទៀតអរលាបន្តិចរិតចាប់អោបទើអីអត់កើត
บ้าปูเร่งลงนมรวมจับตอนปีนังจังกลายปูบ้าตายตุบยางนากรมลิกสัปดาห์กลายบ้าจันยำร้านลายจันเตรียมมกประคุณและคณะมดพิบออนราชิตในสติปโยซองวินบังสนาวต่อกาวโกริสบ้าชิลิคโนคานิกก็ยังบ้ากระสมพญาจูนตอนบอมโอนในดับบอลอาบิวอตกลางเยือกบ้องบาดเจ็บเซตกองศกแต่พอตอนตีตังเอาคลับไม่ตีกลางเยือกบ้าวกหันรอทางไงนี่บ้ากองเลี้ยงนักมนตรีกรุ๊ปจอนธนะแต่ในดับบอลอาบิวอตกลางเยือกเจ็บเซตสกอาสางแต่ร้องเทศนากับซานลิงในจงซาบดาบ้าพญาจูนตอนบอมบ้าบอมเชื้อนบ้าบอมเชื้อนน้องบ้าโอนเพียวพองบ่าบ้องชื่อนี่ลือโซตะโกนชื่อบ่าสมจูนโปไอโกนชื่อสัสบายได้สำราในบ่าแปดเปรตตะก๊อกบ่าสมจูนโปชับชื่อพองโกนใส่ระบกอดบ่าได้ทัศนาบรรทออการประกวดในลือซองวีประกวดชื่อบรรทออริสบ่าลงนู้นปรุงเนี่ยจะมือบนใต้เทียนนี่นั่งดังรัตพรธาประกวดกระห้องหรือประกวดขี้จีนได้ตัวบ้านใจจบเนี่ยหายนั่งเตยประกวดจับตักที่ใบได้ปลดและคณะมารตนเจียมมุ้ยนั่งกะลักก็เอรัฐาได้ชนะกูมุนี่แต่บังโกกระห้องหรือบังโกคิดชนะตัวบ้านใจจมเนี่ยแล้วลูกนนบรมกำปองไตกระเล็กเชวงกระเล็กดำมือบ่าจ่ายกรำแต่งพรำรูปยกกระดาจ่ายกรำแต่งพรำรูปท่าตาบังโกกระห้องหรือบังโกคิดชนะตัวบ้านใจจมเนี่ยนักน้องเป๋บนติดนี่บ้าดอยมีนบ่าจ่ากรอบแต่งพรำลูรูปแดดเอาประตูยางสุกรัตน์นู้คือมีนลูกสามเสียันลูกจุนสำนางลูกมะสะคอนลูกแวนสะพอนนั่งลูกแวนสวัสดิ์ผ่องได้บ่าบังโกกระห้องโอ้ยเถื่อนหรือบังโกคิวซิ่วหน่อยได้เนี่ยตัวบานเจยจมเนี่ยในขนมเป๋บันเต็งที่นี้บ่าดำใบแต่ประกวดเวียประดิษฐ์ประจมวยนักกะลาก็เอรัฐาบ่าบังโกกระห้องหรือบังโกคิวบ่าลงนุ่มรุ่งกบงแต่ปรองเปรียบเลือกได้หายบังโกกระห้องกีฬาเกาะอุ้ยเทริดชนะกีฬาเกาะบังโกคิวได้ปั้นตุบ่าบังโกกระห้องอุ้ยเทริดเตรียมประกวดจมูกนังเอรัฐาแวะคราวนี้แวะประดิษฐ์พระรบมาตอนในขนมประเภทตุ่มเงิน50ปีกิโลกรัมชี้บนตอเรียด